បាទគ្រប់ជំរាបសួរលោកអ្នកបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីដែលស្ដាប់ podcast នៅក្នុងវគ្គនេះខ្ញុំនឹងនិទានរឿងមួយដែលចេញពីសៀវភៅរឿងព្រេងនិទានខ្មែរទៀតហើយដែលរឿងមានចំណងជើងថាបរោះទំពេកទាំង4នាក់អញ្ចឹងកុំឲ្យខាត់ពេលវេលាយូរចូលទៅតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នារឿងបរោះទំពេក4នាក់កាលពីព្រេងនាយនៅភូមិមួយមានបរោះទំពេក4នាក់ម្នាក់ឈ្មោះខុនសឹងគុំហើយនឹងសុកបរោះទំពេកទាំង4នាក់នេះជាមនុស្សកំសត់ទុរគតណាស់តាំងពីក្មេងៗនិងអ្នកស្រុកអ្នកភូមិតែងស្រែកហៅគាត់ថាតាប៉ែទំពេកជារៀងរាល់ពេលថ្ងៃមួយបរោះទំពេកទាំង4នាក់បានជំនុំស្រស់ស្រួលមូលមតិគ្នាថាយើងទាំងអស់គ្នាពុំអាចរស់នៅក្នុងកន្លែងនេះយូរតទៅទៀតបានទេខ្មាស់អ្នកនគរខ្លាំងណាស់ព្រោះអ្នកផងគេមើងងាយយើងពន់ពេកប្រមាណដូច្នេះយើងត្រូវចេញទៅរកគ្រូមើលជំងឺដើម្បីធ្វើឲ្យសក់ក្បាលយើងដោះឡើងដូចជនឯទៀតជនទំពេក4នាក់ក៏ស្រស់ស្រួលព្រមគ្នាប្រុងប្រៀបរៀបចំគ្រឿងប្រដាប់ប្រដាធ្វើដំណើររួចក៏ធ្វើដំណើរចេញទៅកាត់ស្រុកធំតូចកាត់ភូមិកាត់ស្រែស្វែងរកពេទ្យមេមត់ដ៏ប៉ិនប្រសប់ដែលអាចធ្វើឲ្យក្បាលខ្លួនដុះសក់ឡើងវិញប៉ុន្តែបរោះទំពេក4នាក់ឥតបានជួបនឹងជនណាដែលមានឫទ្ធិអំណាចដូច្នោះសោះជនទំពេក4នាក់ក៏ធ្វើដំណើរតទៅទៀតលិចវាលចូលព្រៃលិចព្រៃចូលវាលលុះត្រាតែទៅដល់ព្រៃហេមពៀនដែលជាកន្លែងមហាឥសីមួយបរោះទំពេក4នាក់ក៏ចូលទៅក្នុងអាស្រមតាឥសីនោះអោនក្រាបថ្វាយបង្គំដោយសេចក្តីគួរសមតាបោះសួរទៅអ្នកទាំង4នាក់អញ្ជើញមកពីប្រទេសណាមានការអ្វីបរោះទំពេក4នាក់ក៏ឆ្លើយប្រាប់ថាជំរាបលោកតាយើងខ្ញុំទាំងអស់គ្នាមកពីប្រទេសឆ្ងាយណាស់ដោយហេតុតែយើងខ្ញុំទំពេកទាំងអស់គ្នាពួកអ្នកស្រុកទាំងឡាយចេះតែសើចចំអកលក់លើយឲ្យជារៀងរាល់ពេលរាល់វេលាទើបយើងខ្ញុំអត់ទ្រាំពុំបានចេញមកស្វែងរកគ្រូពេទ្យដែលចេះធ្វើក្បាលឲ្យយើងខ្ញុំដោះសក់ដូចជាជនឯទៀតឡើងប៉ុន្តែយើងខ្ញុំឥតបានជួបប្រទះគ្រូពេទ្យណាមួយសោះអាស្រ័យហេតុនេះបានជាខ្ញុំខំធ្វើដំណើរតលតែមកដល់អាស្រមលោកនេះសូមលោកតាអាណិតអាសូរយើងខ្ញុំជួយធ្វើឲ្យយើងខ្ញុំបានដោះសក់ដូចគេដូចឯងទៀតផងតាបោះឆ្លើយថាចុះមានលំបាកអ្វីចៅទាំងឡាយអើយនៅទីនេះមានត្រពាំងទាំងទឹកស័ក្តិសិទ្ធិមួយចូលទាំងឡាយទៅមុជទឹកត្រពាំងនោះចុះប៉ុន្តែត្រូវឲ្យអ្នកទាំងអស់គ្នាមុជតែម្ដងបានហើយកុំមុជច្រើនដងឲ្យសោះកាលឮតាបោះប្រាប់ដូច្នោះហើយបរោះទំពេក4នាក់ក៏កើតសេចក្តីរីករាយជាក្រៃលែងហើយចុះទៅមុជទឹកក្នុងត្រពាំងនោះទាំងអស់គ្នាមួយសន្ទុះក្រោយមកបរោះ4នាក់ក៏ងើបចេញពីត្រពាំងទឹកឡើងហើយនៅលើក្បាលរៀងខ្លួនក៏មានដោះសក់យ៉ាងក្រាស់ខ្មៅរលោងលោកតាទំពេកទាំង4នាក់ក៏ខំមើលក្បាលគ្នាទៅវិញទៅមកហើយលន់មាត់សរសើរតែរៀងខ្លួនខណៈនោះបរោះទំពេក4នាក់ក៏កើតមានចិត្តលោភលន់ជាប្រមាណទើបជំនុំគ្នាថាយើងទាំងអស់គ្នាបានមុជទឹកនេះត្រឹមតែម្ដងប៉ុណ្ណោះឃើញថាបានល្អប៉ុណ្ណេះហើយចុះតម្រាំបើយើងមុជច្រើនដងទៅទៀតតើយើងនឹងល្អយ៉ាងណាទៅតាបោះប្រហែលជាមិនចង់ឲ្យយើងស្អាតណាស់ទេមកទៅបានជាបង្កប់ឲ្យយើងមុជទឹកតែម្ដងម្នាក់ដូច្នេះគួរតែយើងទៅមុជទឹកឲ្យបានម្ដងម្នាក់ទៀត
បន្ទាប់មកបរោះទំពេក4នាក់ក៏ស្រស់ស្រួលគ្នាហើយបបួលគ្នាទៅមួយទឹកសាជាថ្មីទៀតប៉ុន្តែម្ដងនេះកាលណាបានងើបឡើងពីទឹកភ្លៀមបរោះកំសត់យើងជ្រុះបាត់សក់អស់នៅលើក្បាលសល់តែលលាទំពេករលីងឆេញដោយកាលពីដើមវិញអាស្រ័យហេតុនេះបរោះទំពេក4នាក់ក៏កើតមានសេចក្តីជឿចាប់ព្រួយចិត្តក្រៃលែងហើយក៏បបួលគ្នាមួយទឹកម្ដងទៀតប៉ុន្តែពេលលុះងើបឡើងក្បាលរឹតតែទំពេករលីងជាងមុនទៅទៀតថ្ងាសក៏កាន់តែរលោងឡើងកាលពីមុនបរោះទំពេក4នាក់គ្រាន់មានសក់ពី3សរសៃដោះនៅលើក្បាលប៉ុន្តែពេលមុជទឹកអស់ចំនួន3លើកដូច្នេះហើយក្បាលបរោះទំពេក4នាក់ឡើងរលោងស្រិលដូចជាក្បាលសត្វត្រដក់បរោះទំពេក4នាក់អស់សង្ឃឹមក៏ដើរចេញទៅពីទីនោះយំត្អូញត្អែថាកាលនេះបណ្ដាមកពីយើងមិនប្រព្រឹត្តតាមពាក្យតាបោះដូច្នេះត្រូវតែយើងត្រឡប់ទៅជួបតាបោះវិញហើយអង្វរលំតួសូមឲ្យគាត់ជួយធ្វើក្បាលយើងបើមិនបានទៅជាល្អទេគ្រាន់តែនៅប្រហែលពីដើមវិញចុះកុំឲ្យរលីងរលោងស្រិលដោយក្បាលត្រដក់ដូច្នេះវាអាក្រក់ណាស់លុះជំនុំគ្នាដូច្នោះហើយបរោះទំពេកទាំងឡាយក៏ធ្វើដំណើរត្រឡប់ទៅកាន់ទីលំនៅតាបោះវិញតាបោះសួរថាតើមានការអីចៅទាំងឡាយចៅទំពេកក៏ឆ្លើយថាលោកតាជាទីគោរពយើងខ្ញុំសូមគោរពអង្វរលោកតាសូមលោកតាមេត្តាប្រណីទោសដល់យើងខ្ញុំផងត្បិតខ្ញុំពុំបានធ្វើតាមបង្គាប់លោកតាបានជាក្បាលយើងខ្ញុំរឹតតែរលីងជាងថ្ងាសទៅទៀតយើងខ្ញុំសូមអង្វរលោកតាឲ្យជួយធ្វើយ៉ាងណាឲ្យក្បាលយើងខ្ញុំទាំងអស់គ្នាបើមិនបានល្អក៏សូមតែនៅប្រហែលពីដើមវិញក៏បានដែរតាបោះឆ្លើយតបវិញថាអោចៅអើយអាត្មាពុំអាចញ៉ាំងខ្លួនអ្នកឲ្យទៅជាយ៉ាងម៉េចបានទេកុំហោះអ្នកណាជាផុសតាំងបង្ហាញឲ្យដឹងថាអ្នកទាំងឡាយពុំអាចប្រតិបត្តិតាមដំបូន្មានពិបាកបានទេតែចូលអ្នកពិចារណាដូចនេះថាសេចក្តីប្រាថ្នាហួសប្រមាណបណ្ដាលឲ្យហិនហោចណាស់ហើយចូលអ្នកត្រឡប់ទៅស្រុកវិញទៅគ្មានមធ្យោបាយអ្វីអាចផ្លាស់ប្ដូររូបអ្នកបានតទៅទៀតទេបរោះទំពេកទាំង4នាក់ក៏ត្រឡប់ទៅស្រុកវិញហើយម្ដងនេះអ្នកស្រុករឹតតែពោលចំអកឡកលើយឲ្យជាងមុនទៅទៀតបរោះទំពេកទាំង4នាក់ក៏រឹតតែខ្មាស់លើសដើមហើយរកមេមត់យ៉ាងណាពូកែល្បីល្បាញឲ្យធ្វើប្រេងក្រមួននិងថ្នាំត្រាំស្មៅឬឫសឈើឲ្យមានគុណភាពយ៉ាងប្រសើរមកលាបរឹតច្របាច់លើសាច់ក្បាលរបស់ខ្លួនព្រមទាំងសូត្រមន្តអាគមគាថាផ្សំជាមួយផងតែទោះបខំធ្វើយ៉ាងណាក៏ក្បាលនៅតែគ្មានដោះសក់ដែលរលោងស្រិលដូចជាក្របគ្រោះសមុទ្រនេះគឺជាផលកម្មពិតប្រាកដដោយគាត់បានប្រព្រឹត្តអំពើកំហុសអ្វីមួយពីជាតិមុនឬមួយកាលពីជាតិមុនគាត់ប្រកបរបររកស៊ីកាត់សក់ហើយបំពេញករណីកិច្ចរបស់ខ្លួនពុំបានត្រឹមត្រូវទោះបីជាអត្តភាពគួរឲ្យអាម៉ាស់ដូចពោលហើយក៏ដោយបរោះទំពេក4នាក់នោះមានចិត្តដូចជាជនឯទៀតដែរគឺគាត់មានចិត្តប្រាថ្នាជាចង់ខ្លាំងយកក្បាលគាត់ទៅកាយលើទ្រូងនារីទីសបាយប៉ុន្តែគ្មានស្រីណាម្នាក់ព្រមស្រឡាញ់បរោះទំពេកទាំង4នាក់នោះសោះដែលហេតុតែគាត់មានលលាក្បាលដ៏រលីងរលោងដោយត្រឡោកដែលគេខាត់ដើម្បីទុកលួសទឹកផឹកហេតុនេះហើយបានជាគេឃើញបរោះទំពេកមានវ័យចាស់ណាស់ហើយប៉ុន្តែពុំទាន់មានប្រពន្ធនៅឡើយទោះបើគាត់មានអាយុចាស់ប៉ុណ្ណាក៏ដោយគាត់នៅតែខំស្វែងរកប្រពន្ធឥតឈប់ឈរប៉ុន្តែម្ដងនេះបរោះទំពេក4នាក់ចេញស្វែងរកប្រពន្ធដោយចិត្តងប់ឆ្លុបតែម្ដងគេពុំដឹងថាតើមានហេតុយ៉ាងណាទេ
គ្រាន់តែដឹងថានេះគឺជាវត្ថុបំណងរបស់គាត់យូរណាស់មកហើយគឺជាទម្លាប់របស់ពួកគាត់ព្រេងវាសនាបាននាំគាត់ទាំង4នាក់ឲ្យមកជួបគ្នាហើយស្រឡាញ់គ្នាណាស់បានស្បត់ស្បាយគ្នាថាមិនត្រូវរស់នៅបែកគ្នាឡើយបើមួយណាទៅណាអ្នកឯណាទៀតក៏ត្រូវតែទៅតាមដែរហេតុនេះហើយបានជាគេឥតដែលឃើញលេចបរោះទំពេកមួយចេញពីច្រកចង្អៀតដែលឥតឃើញទំពេក3នាក់ទៀតមកតាមក្រោយឡើយគេតែងឃើញឈ្មោះខុតដែលគាត់មានរាងខ្ពស់ស្គមស្លៀកខោខ្លីដើរមុខគេហើយដើរលឿនដាច់មិត្តភក្តិគាត់ទាំងអស់ទោះបើគាត់ខំប្រយ័ត្នកុំឲ្យដើរលឿនចោលគេក៏ដោយបន្ទាប់មកគេឃើញឈ្មោះសឹមដែលមានមាឌធាត់ខំដើរទីងតងតាមខុតដោយសត្វអណ្ដើកបន្ទាប់មកទៀតគេឃើញគុំនិងសុកដើរទន្ទឹមស្មាគ្នាពីរអ្នកនេះជាមនុស្សជជែកលោឡាដាក់ត្រចៀកគ្នាព្រោះត្រចៀកពុំសូវឮថ្ងៃមួយខុតនិយាយទៅកាន់សម្លាញ់ខ្លួនថាយើងពុំអាចរកប្រពន្ធនៅស្រុកនេះបានទេទោះជាចាស់ឬក្មេងក្តីនៅក្នុងស្រុកនេះគេមាក់ងាយមាក់ថោកយើងទាំងអស់ដោយហេតុតែក្បាលយើងគ្មានដុះសក់ប៉ុន្តែបើយើងទៅកាន់តំបន់មួយទៀតប្រហែលជាយើងអាចមានសំណាងជាងនេះហើយបើមាននរណាថាយើងចាស់យើងអាចឆ្លើយទៅវិញថាសក់យើងវាជ្រុះព្រោះជាធម្មតារបស់ជនដែលមានអាយុច្រើននិងមានការព្យាយាមគិតច្រើនការបើដូច្នោះអ្នកស្រុកមុខជាយល់ថាយើងជាអ្នកមានការសិក្សាច្រើនហើយជឿថាយើងជាអ្នកប្រាជ្ញផងនៅពេលនោះបរិសទំពេក4នាក់ក៏ពិភាក្សាគ្នាអស់រយៈពេលយ៉ាងយូរហើយព្រមព្រៀងយល់ថាយើងគំនិតព្រួយថាក្រែងស្រីនៅស្រុកឯទៀតមិនស្អាតដូចជាស្រីនៅស្រុកកំណើតរបស់យើងសឹមខ្លាចអស់កម្លាំងដោយធ្វើដំណើរឆ្ងាយបាននិយាយអង្វរខុតកុំឲ្យដើរលឿនពេកសុកបានរំលឹកយ៉ាងម៉ឺងម៉ាត់នៅពាក្យស្បត់ថាយើងមិនត្រូវបែកគ្នាឲ្យសោះមិនត្រូវមានប្រពន្ធចោលគ្នាឬក៏ត្រូវតែមានប្រពន្ធទាំងអស់គ្នានៅក្នុងស្រុកណាមួយជាមួយនឹងគ្នាអាស្រ័យហេតុនេះវេលាព្រឹកមួយពេលថ្ងៃរះពេញពន្លឺគេឃើញបរិសទំពេក4នាក់មានកាន់ដៃកាន់ដំបងនិងស្ពាយតីម្នាក់មួយម្នាក់ស្លៀកសំពត់ថ្មីដើរចេញពីភូមិទៅកាន់ផ្លូវប្រប់មាត់ទន្លេធ្វើដំណើរទៅទិសខាងជើងម្ដងនេះឃើញបរិសទំពេកដើរមួយដើម្បីអនុគ្រោះដល់សឹមឲ្យតាន់ផងបរិសទំពេកមានខ្នងកោងហើយដើរទប់ខ្លួននឹងឈើច្រត់ប៉ុន្តែគាត់នៅមានចិត្តចង់សប្បាយប៉ុនប្រមាណហើយជាធម្មតាគេតែងឃើញខុតដើរលឿនចោលគេទាំងអស់រួចមួយសន្ទុះក្រោយមកទើបលេចឃើញមុខសឹមដើរខំខ្វះស្រែកហៅខុតឲ្យបងអង្គជំហានមិនយូរប៉ុន្មានបរិសទាំង4នាក់បានដើរទៅដល់ភូមិមួយបបួលគ្នាចូលទៅក្នុងភូមិនោះជាទេសកាលអ្វីក្នុងថ្ងៃនោះនៅក្នុងភូមិនោះមានកើតរឿងហេតុមួយយ៉ាងធំគឺស្រីមេម៉ាយម្នាក់ចាប់បានបរិសម្នាក់កំពុងដេកជាមួយនឹងកូនក្រមុំគាត់ហើយគាត់ក៏ប្តឹងពុំសុខចិត្តនឹងបរិសនោះដើម្បីនឹងសម្រាលកំហុសរបស់ខ្លួនបន្តិចបរិសខិលបានឆ្លើយដោះសារនឹងចៅក្រមថានាងក្រមុំនេះជាសហាយរបស់ខ្លួនយូរណាស់មកហើយប៉ុន្តែនាងនេះបានឆ្លើយបដិសេធជាដាច់អហង្ការថាខ្ញុំឥតបានស្គាល់អាមនុស្សពីលនេះទេវានេះជាមនុស្សកុហកឥតខ្មាស់វាបានលបលួចមកក្នុងបន្ទប់ខ្ញុំដូចជាចោរនៅពេលខ្ញុំកំពុងគេងលក់ហើយបានប្រើកម្លាំងបាយបង្ខំឲ្យខ្ញុំ
ព្រមធ្វើតាមបំណងវាទោះបីខ្ញុំនិយាយអង្វរយ៉ាងណាក៏វាមិនព្រមស្ដាប់សោះឮដូច្នោះចៅក្រមក៏មានចិត្តអស់ឯកពុំអាចរកសេចក្តីពិតបានប៉ុន្តែនៅខណៈនោះស្រាប់តែលិចខុតគុំសឹមសុកដើរចូលមកយ៉ាងមួយហើយបែបសម្រួមខ្លួនដោយព្រះសង្ឃនិមន្តទៅប្រសាទហើយមហាជនដែលឈរនៅជុំវិញរោងជំនុំក៏បើកផ្លូវយ៉ាងធំឲ្យបរោះទំពេកចូលព្រមទាំងសម្ដែងសេចក្តីគួរសមដល់បរោះទំពេកទាំងនោះផងព្រោះគេយល់ថាបរោះទំពេកនេះជាបេសកជនរបស់ព្រះហើយជាចៅក្រមផងកាលបើគេសម្លឹងមើលសាច់ឈាមនិងក្បាលទំពេកសពគ្រប់ទៅគេជឿថាបរោះទំពេកជាមនុស្សចេះដឹងយ៉ាងជ្រៅជ្រះទើបចៅក្រមប្រគល់កន្លែងខ្លួនឲ្យគាត់អង្គុយវិញកាលបើអង្គុយស្រួលបួលហើយបានដឹងកិច្ចការនោះសពគ្រប់បរោះទំពេកទាំង4នាក់ក៏អង្គុយនៅស្ងៀមសិញ្ចឹងគិតមួយសន្ទុះរួចខុតក៏ចាប់និយាយមុនគេឡើងថាទំពក់វាទៅទើបភ្នៅវាមកបន្ទាប់មកគុំនិយាយថាមានប្រឡាយទើបទឹកវាហូរបន្ទាប់មកសឹមនិយាយថាតែកន្លែងណាមានដុះត្រឡាចវាមានដុះឃ្លោកទីបំផុតសុកនិយាយថាកន្លែងណាឆ្កែវាធំក្លិនទឹកនោមវាលើកជើងការបាពោលពាក្យមួយឃ្លាម្នាក់ដោយពុំមានអត្ថន័យដូច្នោះរួចហើយបរោះទំពេកក៏បង្គាប់ឲ្យរៀបការបរោះស្ត្រី2នាក់នោះទៅនៅថ្ងៃនោះអ្នកស្រុកនិងចៅក្រមទាំងឡាយក៏ស្ងើចសរសើរនៅគតិបណ្ឌិតនិងការឆ្លៀសវៃនៃចៅក្រមទំពេកជាច្រើនហើយក៏បបួលគ្នាជូនវត្ថុជារង្វាន់ដល់គាត់ទាំងអស់គ្នាជាច្រើនឯម្ដាយនៃស្ត្រីមានរឿងក៏ពេញចិត្តនឹងការកាត់សេចក្តីនេះហើយក៏ចូលទៅសំពះសម្ដែងអរគុណដល់បរិសុទ្ធទំពេកទាំង4នាក់ប៉ុន្តែទោះបើមានល្បីឈ្មោះដូច្នោះក៏នៅតែស្រីពុំព្រមស្រឡាញ់បរិសុទ្ធទំពេកទៀតទើបបរិសុទ្ធទំពេកទាំងអស់គ្នានឹកឃើញដល់ស្រីមេម៉ាយដែលខ្លួនបានកាត់ក្តីឲ្យពីថ្ងៃមុនហើយខុនក៏ចាប់ផ្ដើមនិយាយថាគឺជាស្រីដែលមានចរិតសមរម្យណាស់គុំបន្តថាជាស្រីមានការអប់រំប្រកបដោយបែបបទល្អសុកបន្ថែមថាពិតមែនតែស្គមបន្តិចប៉ុន្តែមានសម្រស់សឹមបញ្ចប់ថាពុំដឹងជាហេតុអ្វីការបានឃើញគាត់ខ្ញុំចេះតែនឹកដល់ម្ដាយខ្ញុំដែលជាការអាចឲ្យខ្ញុំទាយបានថាគាត់ជាស្រីប្រសពចាត់ចែងកិច្ចការក្នុងផ្ទះមានចិត្តសន្តោសហើយមានសម្ដីទន់ផ្អែមចេះថ្នាក់ថ្នមបីបងបំពេបន្ទាប់ពីមានយោបល់រៀងខ្លួនដូច្នេះហើយទំពេកទាំង4នាក់ក៏សម្រេចចិត្តថាត្រូវទៅដណ្ដឹងស្រីមេម៉ាយនោះធ្វើជាប្រពន្ធស្រីមេម៉ាយនោះឈ្មោះយាយអៀងគាត់ចាស់ណាស់ទៅហើយថ្មិញក៏បាត់សាច់ក៏ឡើងជ្រីជ្រួញយីយាសម្បុរស្រអាប់មើលទៅឃើញតែសម្បកមកុដស្ងួតនិយាយពីយាយអៀងមេម៉ាយការបានឮដំណឹងដូច្នេះគាត់នឹកក្នុងចិត្តថាអញនេះជាស្រីដំបងបង្អស់ក្នុងប្រទេសខ្មែរដែលត្រូវបានការជួបសប្បាយអស្ចារ្យដូច្នេះពីដើមអញស្មានថាអញនេះជាមនុស្សចាស់អរិយអារ៉ាហើយអាក្រក់ក្រៃលែងអស់មានអ្នកណាមកស្នេហាអញហើយព្រោះមានតែឆ្កែទេដែលនៅដេញតាមព្រុសអញបើចំណែកឯក្មេងអនាថាវិញកាលណាឃើញអញវាបបួលគ្នារត់ឆ្ងាយដោយស្រែកថាអញជាយាយចាស់កំណាចឥឡូវស្រាប់តែឮដំណឹងទាំង4នាក់ព្រមគ្នាតែម្ដងតើអញត្រូវរើសឯណាចេះបើគ្មានអ្នកណាមួយល្អជាងគេសោះជនទី1មានមាឌធំប៉ុន្តែស្គមដូចជាសម្បកសណ្ដែកស្ងួតជនទី2ថតប៉ុន្តែជើងខ្លីដូចជាសត្វទុំចំណែក2អ្នកទៀត
មានរាងសមសួនបន្តិចប៉ុន្តែថ្លង់មើលតែគល់ឈើម្យ៉ាងទៀតបើអញទទួលយកមួយធ្វើប្តីមកជាអ្នកអាចទៀតខឹងសម្បានឹងអញពុំខានអញមិនចង់ធ្វើឲ្យគេអាក់អន់ចិត្តនឹងអញសោះដូច្នេះអញត្រូវទទួលយកទាំង4នាក់ទើបគាត់នឹកទៀតថាមួយនាក់សម្រាប់ដងទឹកឲ្យអញមួយនាក់ទៀតសម្រាប់ពុះអស់ជនទី3សម្រាប់ទៅរកដំឡូងនិងបន្លែជនទី4សម្រាប់បង្កាត់ភ្លើងដាំបាយចំណែកអញអង្គុយនៅស្ងៀមធ្វើការតែបន្តិចបន្តួចដូច្នេះខុដដែលមានជើងវែងយាយអៀងតម្រូវឲ្យរែកទឹកពីទន្លេមកដាក់ពាងសឹមដែលមានទំនងជាអ្នកល្មោបតម្រូវឲ្យធ្វើបាយចំណែកឯគុំនិងសុកជាអ្នកមានត្រចៀកធ្ងន់ហើយយាយអៀងយល់ថាជាមនុស្សធ្វើឲ្យគាត់នឿយហត់កម្លាំងព្រោះត្រូវនិយាយខ្លាំងទើបស្ដាប់បានគាត់តម្រូវឲ្យទៅរកព្រៃអស់រកវល្លិនិងជីកដំឡូងទោះបីចាត់ការដូច្នោះក៏ដោយក៏នៅតែឮមាត់យាយអៀងស្រែកសន្ធប់ជេរប្តីទាំង4តាំងពីព្រលឹមទល់ព្រលប់គាត់ស្ដីបន្ទោសថាធ្វើការល្វើយទីមហើយគាត់ដកដង្ហើមធំឥតឈប់ឈរសោះគាត់ពោលថាការគាត់នៅពីក្មេងមនុស្សប្រុសស្រឡាញ់គាត់ជាខ្លាំងណាស់ហើយគេជាមនុស្សប៉ិនប្រសប់គ្រប់យ៉ាងដូច្នេះតាចាស់ទាំង4នាក់ឥតស្គាល់ពេលសម្រាប់សោះយាយអៀងតែងរិះរោបរឿងប្រើបរោះទំពេកឥតលហែអាស្រ័យហេតុនេះហើយបានជាខុដទៅដងទឹកនៅអង្គុយត្រែត្រតឯមាត់ទន្លេចំណែកគុំនិងសុកទៅនៅដំអកដំអែក្នុងព្រៃអ្នកដែលអផប់ជាងគេគឺសឹមព្រោះសឹមនៅផ្ទះជានិច្ចយាយអៀងស្ដីបន្ទោសឲ្យគាត់តាំងពីព្រលឹមទល់ព្រលប់ឥតឈប់ឈរហេតុនេះសឹមក៏ទៅជាមនុស្សគេមើលលែងស្គាល់ខ្លួនឡើងស្គមសាច់ស្បែកមុខឡើងស្ងួតក្រៀមដោយសារកម្ដៅភ្លើងហើយទៅជាកើតជំងឺហឺតដែលខំផ្លុំភ្លើងឲ្យឆេះឥតឈប់ឈរភ្នែកឡើងក្រហមដោយសារផ្សែងចូលស្ទើរតែមើលអ្វីពុំឃើញទុកត្រួតលើទុកតែគូកនរបស់គាត់ក៏កើតសេចក្តីច្រណែននឹងគាត់ព្រោះគាត់នៅផ្ទះរាល់ថ្ងៃជាមួយនឹងប្រពន្ធគូកនគាត់បានព្រួតគ្នាប្រឆាំងនឹងគាត់ហើយតាមព្យាបាទគាត់ឥតឈប់ឈរកាលណាសឹមងាកបែរមុខចេញទៅណាគូកនគាត់លបបងអំបិលមួយក្តាប់ធំនៅក្នុងឆ្នាំងហើយបបួលគ្នាលួចសើចព្រោះដឹងថាដល់ពេលបាយជាអៀងនឹងជេរមនុស្សគ្មានទោសពុំខានដោយអំណាចចិត្តកំហឹងគំនិតសុខបបួលគ្នារកកាប់មែកឈើនៅស្រស់ហើយមានជាប់ផងយកមកឲ្យសឹមដុតដាំបាយលុះដុតអស់នោះទៅជាផ្សែងក៏ហុយពេញក្នុងផ្ទះយាយអៀងក៏រត់ចេញទៅមាត់ទ្វារហើយឮសូរគាត់ស្រែកជេរចុងភៅកំសត់ពីចម្ងាយរាប់ពុំឈ្នះការនឿយហត់និងការលំបាកគ្រប់យ៉ាងហើយជំរុលទៅរកតែសេចក្តីស្លាប់បានធ្វើឲ្យបរិសុទ្ធទាំង4នាក់រឹតតែឆាប់ចាស់ក្រំគ្រាទៅទៀតគាត់ពុំអាចនៅទ្រាំទ្រនឹងយាយអៀងដូច្នេះតទៅទៀតថ្ងៃមួយនៅពេលដែលយាយអៀងទៅផ្សារយកស្វាយដែលខ្លួនបេះបានទៅលក់បរិសុទ្ធទំពេក4នាក់ក៏ប្រជុំជំនុំគ្នារួចសម្រេចចិត្តថានឹងចេញពីទីនេះទៅទាំងអស់គ្នាស្វែងរកខ្ញុំកំដរឲ្យមកបម្រើប្រពន្ធខ្លួនរៀងខ្លួនខុនក៏និយាយថាយើងទាំងអស់គ្នាកាន់តែចាស់ហើយកាន់តែខ្សោយមួយថ្ងៃបន្តិចយើងមុខជានឹងស្លាប់អាសាឥតការហើយបើយើងឥតបានសម្រាកដូច្នេះគិតដូច្នោះបរិសុទ្ធទំពេក4នាក់ក៏ធ្វើដំណើរចេញដោយឥតចាំឲ្យយាយអៀងត្រឡប់មកពីផ្សារវិញតន់ឡើយហើយនៅថ្ងៃជាមួយគ្នានោះគំនិតចង់បានខ្ញុំបម្រើក៏កើតមាននៅក្នុងចិត្តនៃចៅចាក់ស្មុកម្នាក់ដែរចៅចាក់ស្មុកនោះ
ជាអ្នកប៉ិនប្រសពខាងធ្វើស្មុកធ្វើកន្ត្រកពីក្បាលត្នោតដូច្នេះគាត់ក៏ឡើងទៅលើចុងត្នោតមួយខ្ពស់ហើយនឹកក្នុងចិត្តថាអញមិនត្រូវចុះទៅធ្វើស្មុកនៅដីឯទៀតទេព្រោះខ្លាចគេលបមើលស្គាល់ចំណេះអញដូច្នេះត្រូវតែអញនៅធ្វើស្មុកនៅលើចុងត្នោតនេះកាលបើអញធ្វើបានច្រើនហើយអញនឹងចុះពីចុងត្នោតយកស្មុកទៅលក់ហើយអញនឹងទិញមនុស្សបម្រើមកប្រើនៅពេលដែលកំពុងជ្រៀកស្លឹកត្នោតនោះគាត់នឹកដូច្នោះទៀតថាបើមនុស្សបម្រើនោះត្រូវធ្វើការធ្ងន់បើសិនជាវាបម្រើអញមិនសូវក៏ប្រសើរទេនោះប្រយ័ត្នត្រូវនឹងកែងជើងអញកំពុងតែគិតដូច្នោះបរោះក៏លើកកែងជើងធាក់ហើយក៏រអិលខ្លួនធ្លាក់ពីលើដើមត្នោតប៉ុន្តែសំណាងល្អនៅពេលធ្លាក់នោះបរោះមានស្មារតីបានចាប់ចុងស្លឹកត្នោតជាប់នៅយោងតែតោលកណ្ដាលវាលមើលទៅដូចជាសត្វជ្រឹងនៅពេលនោះមានត្រមុកដំរីកាត់តាមនោះចៅចាក់ស្មុកក្រឡេកទៅឃើញក៏ស្រែកហៅយ៉ាងខ្លាំងថាលោកបងត្រមុកដំរីបើសិនជាបងអាចជួយខ្ញុំដាក់ពីលើចុងត្នោតនេះបានខ្ញុំនឹងទៅបម្រើលោកអស់មួយជីវិតកាលបានឮដូច្នោះបរោះត្រមុកដំរីក៏មានចិត្តត្រេកអរជាខ្លាំងគាត់ខំបរដំរីយ៉ាងលឿនចូលទៅក្រោមដើមត្នោតហើយបញ្ឈប់ដំរីនៅក្រោមនោះរួចគាត់ក៏ឡើងឈរនៅក្នុងដំរីខំប្រឹងចម្អើតចាប់ជើងចៅចាក់ស្មុកប៉ុន្តែនៅពេលដែលគាត់ក្រោកឈរនោះគាត់ខំប្រឹងទប់ខ្លួនឡើងញ័រគ្រប់សរសៃហាក់ដូចជាសញ្ញាគេគោះជំនិះគាត់ឲ្យដើរទៅមុខទៀតដំរីយល់ដូច្នោះក៏ដើរទៅមុខទៀតចោលត្រមាក់ហើយកំពុងតោងជើងចៅចាក់ស្មុកជាប់បរោះពីរនាក់ក៏នៅតោងស្លឹកត្នោតនោះជាប់មើលទៅឃើញហាក់ដូចជាផ្លែឈើទាំងពីរធំវែងសត្វក្អែកទាំងឡាយភ្ញាក់ផ្អើលនឹងទស្សនីយភាពយ៉ាងចម្លែកនោះក៏ហើរក្រឡេកឆាបហើយស្រែកលៀនលឺត្រហឹងអង្កងចៅចាក់ស្មុកក៏កាន់តែធ្ងន់ខ្លួនខ្លាំងឡើងទៅទៀតហើយខំប្រឹងតោងស្លឹកត្នោតលុះត្រាតែក្បាបវាមុតចូលទៅក្នុងសាច់ស្រក់ឈាមមកលើមុខបរោះត្រមាក់ដំរីជាហេតុធ្វើឲ្យបរោះខាងក្រោយនេះរឹតតែភ័យញាប់ញ័រទៅទៀតយល់ឃើញថាខ្លួនពុំអាចប្រឹងតោងធៀងត្នោតបានទៀតទេចៅចាក់ស្មុកក៏អង្វររោគចៅត្រមាក់ដំរីដូចនេះថាចូលអ្នកលេងជើងខ្ញុំទៅខ្ញុំអស់កម្លាំងណាស់ចូលលេងជើងខ្ញុំទៅបើមិនដូច្នេះទេយើងនឹងធ្លាក់ទៅស្លាប់ទាំងអស់គ្នាមិនតែប៉ុណ្ណេះចៅចាក់ស្មុកបានស្រែកជេរហើយស្ដោះទឹកមាត់ដាក់ក្បាលត្រមាក់ដំរីជាច្រើនទៀតផងប៉ុន្តែចៅត្រមាក់ដំរីត្រឡប់ជាស្រែកអង្វរទៅចៅចាក់ស្មុកវិញថាអោលោកបងអើយសូមលោកកុំលែងដៃឲ្យសោះបើសិនជាលោកម្ចាស់ត្រំតោងលុះត្រាតែមានជនណាគេមកជួយដាក់យើងឲ្យរួចពីចុងត្នោតនេះខ្ញុំនឹងធ្វើជាខ្ញុំបម្រើលោកវិញលុះត្រាតែខ្សែជីវិតនៅពេលនោះស្រាប់លេចបរោះទំពេក4នាក់ដែលស្វែងរកទាស័កសម្រាប់បម្រើប្រពន្ធខ្លួនទៅដល់បរោះអស់សង្ឃឹមទាំង2នាក់ស្រែកហៅបរោះទំពេកទាំងឡាយឲ្យចូលមកហើយនិយាយថាអោលោកឪពុកទាំងឡាយសូមលោកឪពុកជួយអាសាខ្ញុំផងខ្ញុំនឹងទៅនៅធ្វើជាខ្ញុំបម្រើលោកលុះត្រាអស់មួយជីវិតបានឮដូច្នោះបរោះទំពេក4នាក់ក៏ត្រេកអរជាខ្លាំងទើបខុតនិយាយទៅកាន់គូកនខ្លួនថាយើងពុំដឹងមានមធ្យោបាយអីនឹងរកមនុស្សបម្រើឲ្យបានឥឡូវយើងបានជួប2អ្នកនេះហើយចូលយើងសន្ធឹងសម្ពុតឡើងហើយម្នាក់កាន់មួយជ្រុងឈរពីក្រោមមនុស្សយោងតលនោះលុះធ្វើដូច្នេះហើយបរោះទំពេក4នាក់ក៏ស្រែកហៅឲ្យបរោះ2នាក់ទម្លាក់ខ្លួនចុះមកប៉ុន្តែបរោះខាងក្រោយនោះពុំទាន់ដាច់ចិត្តហ៊ានទម្លាក់ខ្លួនមក
ហើយស្រែកប្រាប់មកចៅទំពេកដូច្នេះថាអោលោកឪពុកក្មេកតើលោកឪពុកមានកម្លាំងគ្រប់គ្រាន់ទេលោកឪពុកសន្ធឹងសម្ពុតស្រួលហើយឬប្រកាសហើយឬដើម្បីជាការប្រយ័ត្នទៅទៀតតាទំពេក4នាក់ក៏យកជ្រុងសម្ពុតចងជាប់ទៅនឹងករៀងខ្លួនរួចខំប្រឹងទប់ខ្លួនទាញសម្ពុតយ៉ាងអស់ទំហឹងរួចស្រែកទៅកាន់បរោះតែងតោង2នាក់នោះថាម្ដងនេះតាធ្វើស្រួលបួលហើយចូលចៅទម្លាក់ខ្លួនមកចៅចាក់ស្មុកនិងចៅត្រមាក់ដំរីក៏ទម្លាក់ខ្លួនចំកណ្ដាលសម្ពុតប៉ុន្តែអនិច្ចាអើយទម្ងន់មនុស្ស2នាក់នោះបានកន្ត្រាក់ទាញក្បាលទំពេក4នាក់មកតង្គិចគ្នាលន់សូរតែភុះសេចក្តីហេតុនេះខុតគុំសឹមនិងសុកក៏ខ្សែជីវិតនៅពេលជាមួយគ្នានេះអស់ទៅបាទសាច់រឿងនេះបញ្ចប់ទៅដោយកំសត់បន្តិចឯងជាងឃើញពីដំណើរជីវិតកំសត់គាត់តាំងពីក្មេងនៃបរោះទាំង4នាក់បរោះតំពេកទាំង4នាក់គាត់កំសត់តាំងពីក្មេងគេមាក់ងាយគាត់តាំងពីតូចហើយបានប្រពន្ធមួយ4នាក់ហើយគេធ្វើបាបគាត់ទៀតអ្វីដែលសំខាន់គាត់ស្លាប់ទៅដោយគួរឲ្យកំសត់ទៅទៀតខ្ញុំគិតថានៅក្នុងសាច់រឿងនេះមានអ្វីជាច្រើនដែលយើងអាចទាញជាគោលការណ៍អនុវត្តនៅក្នុងជីវិតយើងខ្ញុំគិតទី1គឺភាពលោភលន់នៅពេលដែលលោកតាទំពេកទាំង4នាក់ហ្នឹងគាត់បានចុះទៅក្នុងទឹកវីតាមីនជាក់ស្ដែងទៅវាមិនមានទឹកវីតាមីនអញ្ចឹងទេតែនេះជាការឧទាហរណ៍ឲ្យយើងឃើញពីភាពលោភលន់របស់មនុស្សគាត់ចុះទៅបានម្ដងគាត់បានអ្វីដែលគាត់ត្រូវការប៉ុន្តែពេលដែលគាត់លោភលន់ចង់បានច្រើនជាងហ្នឹងគាត់ចុះទៅម្ដងទៀតក៏កាន់តែទំពេកទៅវាកាន់តែអាក្រក់ជាងមុនទៅទៀតនេះគឺគោលការណ៍នេះយើងឃើញថាភាពលោភលន់នឹងនាំឲ្យខ្លួនយើងវិនាសហើយពិតមែនមនុស្សតែងតែមានមហិច្ឆតាចង់បានអ្វីដែលធំអ្វីដែលអស្ចារ្យសម្រាប់ជីវិតយើងមែនតែនទៅយើងនឹងមិនចេះស្កប់ស្កល់នោះទេមនុស្សគឺមិនចេះស្កប់ស្កល់នៅអ្វីដែលខ្លួនឯងមានទេតែងតែមានអ្វីមួយដែលយើងចង់បានជានិច្ចចឹងខ្ញុំគិតថានេះជាឧទាហរណ៍មួយបង្ហាញមកកាន់យើងទាំងអស់គ្នាយ៉ាងច្បាស់តែម្ដងថាភាពលោភលន់មិនបានជួយឲ្យយើងចម្រុងចម្រើនទេប៉ុន្តែធ្វើឲ្យយើងកាន់តែដុនដាបទៅប៉ុន្តែយ៉ាងណាមិញខ្ញុំឃើញពីភាពល្អរបស់បរិសុទ្ធទាំង4នាក់នេះខ្ញុំឃើញទី1គាត់ស្រឡាញ់គ្នាមិត្តភាពគាត់ទាំង4នាក់គឺនៅជាប់ស្អិតរមួតគាត់ទៅណាគឺគាត់ទៅជាមួយនឹងគ្នាសម្បីតែមានប្រពន្ធក៏មានប្រពន្ធជាមួយគ្នាប៉ុន្តែជាក់ស្ដែងគោលការណ៍មានប្រពន្ធ4នាក់នេះมันអាចយើងមិនអាចយកមកអនុវត្តបានទេវាខុសហើយប៉ុន្តែអ្វីដែលខ្ញុំចូលចិត្តគឺដួងចិត្តស្មោះស្ម័គ្រហើយនិងស្មោះត្រង់របស់គាត់ទាំង4នាក់ដល់ពេលដែលគាត់សម្រេចចិត្តថាគាត់ចេញពីយាយអៀងគាត់អត់បានរត់ទេគាត់មានគំនិតថាចង់ចេញប៉ុន្តែរកម្នាក់មកជំនួសរកម្នាក់ទៀតដើម្បីជំនួសការងារនេះគឺជាចិត្តមួយដែលថាបើទោះជាយើងចេញទៅហើយយើងរកអ្នកណាដែលអាចបន្តមកយើងបាននេះជាគោលការណ៍មួយល្អមែនទែនមិនថាសម្រាប់កន្លែងការងារឬក៏
តំណែងណាមួយដែលយើងគិតថាបើសិនយើងចង់ចេញយើងគួរតែបណ្ដោះបណ្ដាលឬក៏យើងគួរតែរៀបចំអ្នកថ្មីដែលអាចជួយធ្វើការងារជាមួយយើងបានបាទសាច់រឿងទី1របស់យើងបានបញ្ចប់តាមនេះខ្ញុំនឹងនិទានរឿងមួយទៀតជូនបងប្អូនស្ដាប់គឺរឿងចំណងជើងថាដើមកំណើតរន្ទះអញ្ចឹងចង់ដឹងថាតើដើមកំណើតនៃរន្ទះហ្នឹងមានសាច់រឿងឬក៏អត្ថន័យយ៉ាងណាសូមតាមដានស្ដាប់ជាមួយនឹងខ្ញុំហើយបញ្ជាក់បងប្អូននេះគឺជារឿងព្រេងនិទានដែលមនុស្សបានប្រឌិតឡើងចឹងហ្នឹងហើយសូមចូលរួមស្ដាប់ជាមួយនឹងខ្ញុំនៅរឿងដើមកំណើតរន្ទះទាំងអស់គ្នារឿងដើមកំណើតរន្ទះកាលពីព្រេងនាយមានបិសាចមួយឈ្មោះរាមាសូរនិងនាងអារក្សទេវីមួយឈ្មោះមេឃលាអ្នកទាំងពីរបាននៅបម្រើមហាឥសីដ៏មានឫទ្ធិម្នាក់ដើម្បីនឹងរៀនវិជ្ជាអាគមគាថាបិសាចនិងនាងរុក្ខទេវីបានខំរៀនប្រណាំងប្រជែងគ្នាដើម្បីបំពេញចិត្តគ្រូរៀងខ្លួនហើយអ្នកទាំងពីរប្រកបដោយបញ្ញាវាងវៃក្រៃលែងដូចគ្នាតាបោះក៏ស្រឡាញ់អ្នកទាំងពីរនោះស្មើគ្នាកាលបើតាបោះបានបង្រៀនសិស្សលោកចប់សពគ្រប់វិជ្ជាហើយលោកក៏ចង់លបងវិជ្ជាសិស្សមើលថាតើនរណាប៉ិនប្រសពជាងទើបលោកនិយាយទៅកាន់សិស្សថាបើអ្នកណាមួយយកកែវមួយមានទឹកសន្សើមពេញមកឲ្យខ្ញុំបាននោះខ្ញុំនឹងធ្វើទឹកនោះឲ្យคล้ายទៅជាកែវម៉ូណូហោរ៉ាហើយដោយគុណភាពនៃរតនវត្ថុនោះអ្នកម្ចាស់កែវអាចប្រាថ្នាអ្វីឬចង់បានអ្វីចេះតែបានសម្រេចទាំងអស់រាមាសូរក៏យកកែវមួយទៅត្រងទឹកសន្សើមដែលទីនៅស្លឹកឈើនិងស្មៅផ្សេងវាបានខំព្យាយាមធ្វើដូច្នេះជាច្រើនព្រឹកប៉ុន្តែឥតបានលទ្ធផលល្អសោះចំណែកឯនាងមេឃលាដែលជាស្រីចេះគិតគូរវែងឆ្ងាយក៏រើសយកបណ្ដូលឈើមួយយ៉ាងទន់ស្ដោកស្ដោកហើយយកទៅដាក់ផ្តិលលើទឹកសន្សើមដែលដក់នៅលើស្លឹកឈើនិងនៅលើស្មៅតលតែដុំឈើនោះជ្រលក់ទឹកនៅពេញទាំងអស់បន្ទាប់មកនាងអារក្សទេវីបានយកដុំឈើនោះទៅច្របាច់ទឹកដាក់ទៅក្នុងកែវអាស្រ័យដោយហេតុដូច្នេះនាងរកទឹកសន្សើមដាក់កែវបានពេញហើយក៏យកកែវនោះទៅជូនមហាតាបោះហេតុដូច្នេះបានជានាងអារក្សទេវីត្រូវតាបោះសង្កល់ថាប៉ិនប្រសពជាងបិសាចតាបោះជប់ទឹកសន្សើមនោះកើតទៅជាកែវហើយប្រគល់ឲ្យនាងមេឃលាដោយប្រាប់ថាកែវនេះមានគុណភាពខ្លាំងពូកែណាស់បើអ្នកមានបំណងអ្វីមួយគ្រាន់តែលើកកែវនេះក្រវីឡើងនោះមួយរំពេចសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចភ្លាមមួយទៀតដោយគុណភាពនៃកែវនេះអ្នកអាចហោះកាត់ឱកាសពពកជ្រកអាចជន្លែនទៅកាន់កន្លែងណាក៏បានទាំងអស់នាងអរិយទេវីក៏ទទួលយកកែវនោះមកលើកក្រវីឡើងលើស្រាប់តែហោះវឹងទៅលើមេឃតម្រង់ទៅមហាសាគរចំណែកឯអាម៉ាហ្សូអាស្រ័យដោយការព្យាយាមដ៏យូរក៏រកទឹកសន្សើមដាក់បានពេញកែវហើយយកទៅថ្វាយមហាឥសី
មហាឥសីពោលថាចៅឯងយករបស់នេះមកយឺតយូរពេកហួសពេលតាត្រូវការឥឡូវតាបានឲ្យរតនវត្ថុនោះទៅនាងមេឃលាទៅហើយមុនអាគមគាថារបស់តាអាចជប់វត្ថុបែបនេះកើតបានតែមួយដងគត់ការបានលើមហាតាបោះថាដូច្នេះរាមាសូក៏កើតសេចក្តីតោមនស្សពន់ពេកហើយក៏ស្រែកយំអណ្ដើតអណ្ដោកយ៉ាងខ្លាំងដើម្បីលួងចិត្តបិសាចតាបោះក៏ប្រាប់ថាចូលចៅកុំកើតទុកខ្លាំងពេកចាំតាឲ្យពូថៅមួយពូថៅនេះអ្នកអាចយកទៅឆ្លោះដណ្ដើមយកកៅពីនាងអក្សរទេវីមេឃលាបាននាងមេឃលានេះចូលចិត្តហោះហើយលេងនៅលើអាកាសដើម្បីមុជទឹកភ្លៀងនៅពេលដែលមានភ្លៀងម្ដងចូលអ្នកបោះចោលពូថៅនោះទៅលើវានឹងបោះចោលថ្មកែវដែលមានតម្លៃនោះប៉ុន្តែបាននៅពេលប្រយុទ្ធគ្នានោះចៅឯងឃើញវាលើកកែវឡើងក្រវីចូលចៅឯងបិទភ្នែកភ្លាមមុននឹងចោលពូថៅទៅលើវាកាលបារាមាសូបានពូថៅមកកាន់នឹងដៃហើយក៏ហោះស្វែងរកនាងមេឃលាដើម្បីដណ្ដើមយកកែវមโนហរាប៉ុន្តែបើបានឃើញនាងកាលណានាងក៏យល់ឃើញភ្លាមថាបិសាចនេះប្រកាសជាមកមានបំណងធ្វើអាក្រក់មកលើនាងពុំខានទើបនាងលើកក្រវីឡើងហោះទៅលើអាកាសវិហារខ្ពស់ក្រៃលែងកាលបើក្រឡេកឃើញពន្លឺចាំងចែងនៃកែវដ៏មានសិលភ្លាមបិសាចក៏បិទភ្នែកចិត្តរួចក្រវែងអាវុធវាទៅអាវុធនោះក៏ហោះយ៉ាងលឿនឮសូរសម្បើមក្រៃលែងប៉ុន្តែឥតត្រូវនាងអរទេវីទេចាប់តាំងពីពេលនោះមកទើបនៅពេលមានភ្លៀងផ្គរគេឃើញចាំងពន្លឺកែវហើយឮសូរសំឡេងយ៉ាងខ្លាំងនៃអាវុធនោះអាស្រ័យហេតុនេះបានជាក្នុងភាសាខ្មែរឲ្យឈ្មោះដុំថ្មទាំងឡាយណាដែលមានរាងដូចផ្លែពូថៅឬចបកាប់ក្បាលស្រួចឬដូចកំបិតថាកម្មរទះហើយសន្មតរបត់ទាំងនេះថាជាព្រួញរបស់យក្សបាញ់នៅលើមេឃធ្លាក់មកលើដីបាទអរគុណសម្រាប់ការតាមដានស្ដាប់នៅក្នុងវគ្គអេពីសូតមួយនេះបាទរឿងនេះជារឿងព្រេងនិទានតែជាការប្រឌិតឡើងនោះទេយើងឃើញថារន្ទះហើយនឹងភ្លៀងគឺជារបស់ដែលកើតឡើងហើយវាជាច្បាប់ធម្មជាតិនៅពេលដែលមានភ្លៀងគឺតែងតែមានផ្គររន្ទះនឹងហើយអរគុណសម្រាប់បងប្អូនដែលតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់សូមបងប្អូនបែរពេលខ្លះគេងហើយក៏មិនដឹងក៏មិនជាបញ្ហាអីដែរសង្ឃឹមថាបងប្អូនរីករាយស្ដាប់ការនិទានរបស់ខ្ញុំជាមួយនឹងភ្លេងសតុនហើយនឹងសំឡេងទឹកភ្លៀងធ្លាក់ខ្ញុំចូលចិត្តមានសំឡេងទឹកភ្លៀងពេលស្ដាប់សំឡេងទឹកភ្លៀងទៅជួយឲ្យខ្ញុំឆាប់គេងហើយសម្រាកចឹងបើសិនបងប្អូនចូលចិត្តការនិទានរបស់ខ្ញុំលីឡំជាមួយនឹងសំឡេងតន្ត្រីសតុនហើយនឹងសំឡេងទឹកភ្លៀងធ្លាក់បាទកុំភ្លេច subscribe នៅក្នុង channel របស់ខ្ញុំបាទម្នាក់មួយផងហើយកុំភ្លេចតាមដាននៅវគ្គក្រោយៗទៀតដើម្បីស្ដាប់ការនិទានរបស់ខ្ញុំនៅក្នុងសាច់រឿងផ្សេងៗទៀតផងដែរម្ដងទៀតអរគុណសម្រាប់ការតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់បាទខ្ញុំបាទរ៉ាសាលជាម្ចាស់ host នៅក្នុងកម្មវិធី Date Start Podcast សូមអរគុណហើយសូមជម្រាបលា